សួស្តីប្រិយមិត្តពីខេកអូយ៉ូភ្នំពេញសម្រាប់វីដេអូឃ្លីបនេះដែរយើងខ្ញុំលើកផលិតផលមកបង្ហាញនេះគឺជារបស់ក្រុមហ៊ុន Yamaha ដែលមានលេខ model ហ្នឹងបាទគឺ NS-153 ហើយសម្រាប់ធុងមួយគូនេះដែរគឺផលិតនៅក្នុងកំឡុងឆ្នាំ1986បាទហើយជាមួយនឹងtechnical របស់ធុងនឹងវិញបាទ design មកហ្នឹងគឺជាប្រភេទ 3-way speaker 3 loudspeaker សំដៅទៅលើបាសគឺប្រភេទគេហៅថាបាស reflect type ហើយធុងមួយគូនេះគឺយើងគេហៅថាដាក់នៅលើ floor standing speaker បាទអញ្ចឹងដើម្បីឲ្យបានសំឡេងមកពីរោះទទួលនៅសំឡេងអេហ្គួយនិងបាសបានល្អអញ្ចឹងលោកអ្នកគួរតែ set up គេហៅថានៅលើជើងតម្រហ្នឹងអាចកម្ពស់កន្លះម៉ែត្រឬមួយក៏80សង់ទីម៉ែត្រអីបាទសម្រាប់ដើម្បីបានសំឡេងមកជះសាច់បានល្អដែរហើយសម្រាប់ធុងមួយគូនេះដែរបាទយើងនិយាយទៅថាកម្លាំងបាទគឺ200វ៉ាត់អាហ្នឹងយើងនិយាយថាសម្រាប់ power headlink បាទ200វ៉ាត់អញ្ចឹងនៅក្នុងខាងស្ដាំនេះ100វ៉ាត់អញ្ចឹងខាងឆ្វេងនេះក៏100វ៉ាត់ដូចគ្នាហើយជាមួយនឹងកម្រិត density ហ្នឹងសម្រាប់ impedance ហ្នឹងគឺ8អូមបាទសម្រាប់កម្រិតដែលស្ដាប់ឮរំញ័រហ្នឹងបាទគឺ92 decibel នៅក្នុងកម្លាំង1វ៉ាត់ចម្ងាយ1ម៉ែត្របាទអាហ្នឹងកម្រិតដែលស្ដាប់ឮហើយសម្រាប់ frequency response វិញកម្រិតនៅ40 Hz រហូតទៅដល់ 20000 Hz បាទហើយសម្រាប់ធុងដែល3ហ្នឹងបាទខាងលើនោះគឺខាងលើនេះបាទគឺជា high ហ្នឹងដែលជា Twitter ហ្នឹងបាទហើយសម្រាប់ Twitter ហ្នឹងដែរគឺមានទំហំមុខកាត់ហ្នឹងគឺ50មីលីម៉ែត្របាទហើយសម្រាប់ក្រោមនេះបាទកដាលហ្នឹងគឺជា middle ហើយដែល middle នេះឯងគឺមានទំហំហ្នឹងបាទមួយទឹក2ស្មើនឹង120មីលីម៉ែត្រហើយខាងក្រោមនោះគឺwoofer បាទជា low frequency ហ្នឹងគឺមានទំហំហ្នឹង250មីលីម៉ែត្របាទស្មើជាមួយនឹង2ទឹកកន្លះបាទនឹងទំហំសម្រាប់លើអូបឡរទាំង3ប្រភេទហ្នឹងបាទហើយបន្ទាប់មកទៀតសំដៅទៅលើទម្ងន់បាទសម្រាប់ធុងមួយគូហ្នឹងគឺមានទម្ងន់សរុបហ្នឹងគឺ26គីឡូក្រាមអញ្ចឹងខាងនេះ13គីឡូហើយសម្រាប់ខាងស្ដាំនេះបាទក៏13គីឡូក្រាមដូចគ្នាដែររីឯຂະຫນាតធុងសម្រាប់ dimension ឬមកក៏ dimensional ហ្នឹងកម្ពស់បាទពីផ្នែកខាងក្រោមនេះមកខាងលើនេះគឺ786មីលីម៉ែត្រជាមួយទទឹងបាទមុខកាន់ហ្នឹងមកពីឆ្វេងមកស្ដាំហ្នឹងគឺ380មីលីម៉ែត្ររីឯជម្រៅពីផ្នែកខាងមុខទៅឯផ្ទៃខាងក្រោយនៃខ្នងហ្នឹងគឺ286មីលីម៉ែត្រហើយក៏សូមបញ្ជាក់ដែរសម្រាប់ធុងម៉ាក Yamaha នេះវិញគឺពិសេសជាមួយនឹងបាតអេហ្គុយសំឡេងអេហ្គុយហ្នឹងគឺស្រទន់ដែល smooth មែនតើបើយើងប្រៀបស្មើនឹងយើងយកกระดาษស្មើនឹងយើងយកសលៃបាទមកចលក់ទឹកដើម្បីផ្ដិតបាទអញ្ចឹងគឺរសសំឡេងនៃ high ហ្នឹងបាទគឺពិសេសមែនតើស្ដាប់មិនចាក់ត្រចៀកបាទហើយជាមួយនឹង solo បាទ solo គឺមានຂະຫນាតធំបាទមកទឹក2បាទអញ្ចឹងគឺពិសេសដែរសម្រាប់ក្នុងការលោកអ្នកដែលចូលចិត្តសម្ដាប់ជាមួយនឹងគេហៅថាប្រភេទ vocal ឬមួយក៏ audio free song បាទឬមួយក៏ acoustic អីហ្នឹងបាទគឺពិសេសក្នុងការស្ដាប់ហើយសម្រាប់brand របស់ Yamaha គឺជាទូទៅគឺតែងតែដាក់ឲ្យសម្រាប់គេហៅថា sound ហ្នឹងគឺ natural sound បាទអញ្ចឹងគឺបញ្ចេញមកសំឡេងបែបលក្ខណៈជាធម្មជាតិនៅពេលដែលលោកអ្នកសម្ដាប់ផ្ទាល់បាទប្រៀបបានដូចយើងស្ដាប់ក្នុងការប្រគំតន្ត្រីដោយផ្ទាល់អញ្ចឹងឯងបាទអញ្ចឹងបានបញ្ជាក់ថាជាប្រភេទ natural sound ហើយធុងនេះមានចង់និយាយថាលើ condition បាទសម្រាប់លើ condition ធុងហ្នឹងយើងទទួលយកបានថា90% ឡើងបាទអញ្ចឹងគឺនៅសំណុំស៊ីនទាំងអស់ហើយសម្រាប់នៅលើ woofer នេះបាទលើ woofer នេះ
គឺគេហៅថាប្រភេទបាស reflex ប្រភេទបាសទុនអញ្ចឹងគឺផ្លាស់ប្ដូរទៅតាមចង្វាក់នៃបទចម្រៀងដូចគ្នាគ្រាន់ថាសម្រាប់នៅលើធុងនេះគឺលោកអ្នកសម្រាប់នៅប្រភេទគេហៅថាបែប classic បែប vocal ហ្នឹងគឺពិសេសបានសម្លេងមកសម្រាប់ក្នុងការស្ដាប់បាទមិនមែនថាយើងស្ដាប់ចង្វាក់ rock ឬ pop ឬ jazz ឬមួយក៏ចង្វាក់ blue មិនពិរោះទេគ្រាន់ថាវាឯកទេសគឺប្រភេទដូចខ្នាតបែបអញ្ចឹងបាទហើយសម្រាប់ធុងនេះដែរចង់ថា design មកហ្នឹងគឺបំពាក់ជាមួយនឹងគេហៅថា magnetic shielding design អញ្ចឹងនៅពេលដែលលោកអ្នកយកទៅដាក់ធ្វើជា sound bar ឬមួយក៏អមជាមួយនឹង monitor របស់លោកអ្នកផ្សេងហ្នឹងគឺមិនមានការឆក់ឬស្រូបទាញធ្វើឲ្យ monitor ឬ display ឧបករណ៍របស់លោកអ្នកឡើងខ្មៅជាំនោះទេបាទអញ្ចឹងសម្រាប់ធុងនេះគឺមានកម្លាំងវ៉ាត់ហ្នឹងមួយគូនេះគឺ200វ៉ាត់បាទហើយដែលធុងនេះដែរបាទគឺជាដាក់ស្លាកសញ្ញាលើហ្នឹងតែម្ដងបាទគឺNippon Co Ltd បាទអញ្ចឹងគឺមានដាក់ស្លាកសញ្ញានៅលើ logo ពណ៌ខៀវនៅកន្លែងនេះតែម្ដងបាទហើយសម្រាប់ការជាវយកទៅប្រើប្រាស់គឺលោកអ្នកអាចរកជាវបាននៅលើបណ្ដាទីផ្សារឬមួយក៏មកកាន់តាមរយៈ page របស់យើងខ្ញុំដែលផ្ទាល់ដែរបាទហើយនៅតែបញ្ជាក់អញ្ចឹងសម្រាប់ធុងនេះនៅពេលលោកអ្នកយកទៅសម្រាប់លក្ខណៈគ្រួសារគឺរំដំចិត្តបាទមិនមានការទាស់ចិត្តជាមួយនឹងការស្ដាប់ប្រភេទគេហៅថា vocal ឬមួយក៏ប្រភេទបែប acoustic ដែរបាទហើយសម្រាប់ធុងមួយគូនេះគឺនៅសំណុំស៊ីមបាទអញ្ចឹងគឺមិនមានការផ្លាស់ប្ដូរអ្វីនៅលើធុងនេះទេបាទហើយធុងនេះដែរបាទសម្រាប់ខ្ញុំគឺពេញចិត្តបាទអញ្ចឹងសម្រាប់ការអធិប្បាយនេះដែរយើងខ្ញុំក៏ឈានចូលមកដល់ទីបញ្ចប់ដែរបាទរាល់ពាក្យពេចន៍កំហុសឆ្គងក្នុងការអធិប្បាយក៏សូមអធិស្ឋានបាទហើយយើងខ្ញុំក៏នៅតែព្យាយាមចែករំលែកនៅចំណេះដឹងទៅកាន់លោកអ្នកក្នុងការទស្សនាឬមួយក៏បានជាចំណេះដឹងរួមទាំងអស់គ្នាដែរបាទយើងខ្ញុំក៏សូមអរគុណសូមជម្រាបលាបាទ So beautiful with headphones and glasses on. I didn't know what to do or say, hoping she'd come right through my way. It's those moments, it's those regrets when you wish you could rewind the times that you messed up. I didn't even say hello, I didn't even catch her name. Looked right at me, smiled and walked away. And I think that I am falling for the girl at the coffee shop. Don't know her name, but it's her that I am thinking of. Never would have guessed that I'd fall for a stranger. Never thought that I'd fall in love with a girl at the coffee shop, yeah. With a girl at the coffee shop, yeah. So I went back and I didn't see her there, just the smell of chocolate and caramel in the air sitting down. As time passes by with teardrops in eyes and sadness and sighs, no one replies. 70 minutes have passed. Have you seen a girl with headphones and some books, may I ask? I knew I should have approached her with the chance that I had, or at least ask for a number. I can type it in my keypad. All of a sudden, Beauty walks in with her headphones on and her books in her hand. Walks up to the register, cinnamon dolce latte with a cookie on the side, and make that drink grande. I'm slowly walking up to her as I approach the register, looking at the book she has, Mitch Albom's the author. I say, excuse me miss, hi my name is Jeffrey, I'll get the same thing, but first make this girl's venti. I am falling for the girl at the coffee shop. Don't know her name, but it's her that I am thinking of.
thought that I'd fall in love with a girl at the coffee shop.